បាទថ្ងៃនេះខ្ញុំមកដល់ប្រាសាទបាគងខេត្តសៀមរាបបាទណាឥឡូវនេះខ្ញុំនឹងជីរទេះគោជុំវិញប្រាសាទបាគងបាទនេះជាលើកទី1បាទមកដល់នេះបាទណាអញ្ចឹងមិនថាសូមអញ្ជើញជីរទេះគោជាមួយនឹងខ្ញុំហើយនឹងទស្សនាទេសភាពឬក៏មើលទេសភាពជុំវិញប្រាសាទបាទសូមអរគុណ Hello and welcome to Siem Reap and this is ប្រាសាទបាគងបាគងAnd I'm gonna ride the, I don't know, cow wagon. So, this is the authentic cow wagon. And back in the old day, they used it as transportation from point A to point B. This is it, using these cows.Go check it out. It is so authentic. This is the original. He still practiced this till today. So just to let you know how much it's a round trip for $10. Can carry two people, but បាទសិនជាអញ្ជើញមកលេងនៅខេត្តសៀមរាបមកប្រាសាទបាគងបាទណាត្រូវការរទេះគោជីបាទណាសូមតាក់ទងបងប្អូនថាលក់កន្លែងតូបណាគេអាចតាក់ទងជូនបានហើយនឹងជីបាន2នាក់បាទទៅជុំវិញនឹង10ដុល្លារបាទណាហើយតម្លៃនឹងតាមនឹងទៅទៀតបាទណាអញ្ចឹងមិនថាសូមជិះរទេះគោជាមួយនឹងខ្ញុំដើរជិះកំសាន្តនៅតាមប្រាសាទបាទសូមអរគុណច្រើនសូមកុំខំដៃអញទេ Riding cow wagonបាទឥឡូវជិះទៅស្គូបាទជុំវិញប្រាសាទបាទណាឥឡូវកំសាន្តបាទបាទនិយាយទៅមែនបើសិនណាមើលហើយThank you.
លើកជំនុំលើកកំរងនេះព្រៃដីលក្ខណ៍ហើយនៅតោដល់បងយើងគុំរឹបនឹងអាចទៅទៅណាឡប់នឹងណាlim mà to ao kia anh ăn
ណអរគុណហើយអាពុកម៉ាត្រង់ហើយឥឡូវនេះខ្ញុំមកញ៉ាំបាយនៅតាមផ្លូវទៅប្រាសាទអំណរបាគងបាទប្រាសាទបាគងនៅខេត្តសៀមរាបបាទណាហើយចូលតូបតាមផ្លូវញ៉ាំបាយសម្រូបអីចានកញ្ជើចង្អេសុកឈូកសុកចានហើយនឹងត្រីដែងអាំងត្រីដែងនេះពណ៌លឿងឆ្ងាញ់សក់ផ្អោបងអាំងបាទណាហើយមានទឹកត្រីដូចតទៅញ៉ាំត្រីសៀមរាបហើយនឹងបុកពលសៀមរាបបាទមានតែប៉ុណ្្នឹងឯងហើយនឹងខ្លែមសដែកដីសំណព្រាត Hello everyone I'm here at សៀមរាបឯប្រាសាទឯតប្រាសាទបាគង So I'm stopping by the way it's about 1 o'clock.So I'm having lunch. Here's my lunch, my rice, brown rice, fish, we call trai dai, grilled chicken, and sweet pickle, and some other sauce. This is the tamarind sauce.And this is the fish sauce and that's it and using lotus leaves as a plate brown rice this is how we do it in Cambodia using hand wowそうです。うん、さてかね。はい。